ស្ដេចហោចិនសាដែលល្បីទីឈុតបំផុតបានអះអាងថានៅរង្វង់ពីថ្ងៃនេះគឺថ្ងៃទី12និងថ្ងៃទី13ខែឧសភាថ្ងៃល្អនាំមហាសំណាងឆ្នាំកុលរិស័យឡើងខ្ពស់ត្រដែតរកការងារទទួលទានមានលៀបមានលុយចូលច្រើនឆ្នាំមមែមានលៀបធំលុយចូលធំហូកាន់តែខ្លាំងរិស័យឡើងខ្ពស់ត្រដែតឆ្នាំរោងឌួងរិស័យរបស់អ្នកឡើងខ្ពស់ត្រដែត មានជោគមានជ័យមានសេរីបវរសួស្តីមហាប្រសើរឆ្នាំឆ្លូវរិស័យឡើងខ្ពស់ត្រដែតទទួលជោគជ័យលើការងារដ៏ត្រចះត្រចង់និងឆ្នាំចោពីថ្ងៃនេះលោកអ្នកមានលៀបធំលុយធំហូចូលដូចទឹកការងាររកស៊ីជួញដូរកាន់តែកាក់កបខ្លាំងខ្ញុំបាទមាសតុលាពីកម្មវិធី60 Birds